កំណាលុយ លុយជាឱសថដ៏ស័ក្តិសិទ្ធិ លុយជាអ្នកគិតស្រាយបញ្ហា លុយជាអ្នកផ្ដល់នូវប្រាជ្ញា លុយជាអ្នកតាឥតវិញ្ញាណ លុយជាថ្នាំពឹសដ៏សាហាវ លុយជាចកាវស្អិតជាប់ប្រាណ លុយជាគ្រូធ្មប់ដ៏សាមាញ លុយជាក្តារស្ពានឆ្លងឧបសគ្គ លុយជាកំបិតមានមុខមុត លុយជាអាវុធឈាមប្រឡាក់ លុយជាឧបករណ៍យកធ្វើធ្នាក់ លុយជាអន្ទាក់តាក់ជីវិត លុយជាទឹកឃ្មុំជាតិផ្អើមឆ្ងាញ់ លុយជាសម្លាញ់យ៉ាងជិតស្និទ្ធ លុយជាតន្ត្រីថ្នាក់ថ្នមចិត្ត លុយជាខ្សែរឹតរបស់ព្រាន លុយជាសត្រូវនឹងអ្នកក្រ លុយជាមិត្តល្អនឹងអ្នកមាន លុយជាសន្ទូចស្ទូចអ្នកឃ្លាន លុយជាជើងពៀនទ្រឲ្យខ្ពស់ លុយជាដុំពេជ្រមានតម្លៃ លុយជាអ្នកស្នៃគេកិត្តិយស លុយជាអ្នកធ្វើឲ្យខូចឈ្មោះ លុយជាអ្នកឆ្លោះចិត្តលោភលន់។ កតិសម្រាប់ពិចារណា សូមអនុមោទនា។